ាយចូលមកជួយបាតាំងដល់ចិត្តកោពីការតបបណ្ដាបងចិនតបស្ដាំរបស់លោកសត្វទុកខាងលើហើយជួយតបជួយស្ដាំរបស់លោកវិសិនអង្គទៅតបជួយរបស់សៀងកៀងតបស្ដាំរបស់លោកវិសិនពួកពូជាកាយប៉ាប៉ាដែលរឿងធៀបជាបានសំកាន់សាក់លោកសត្វខាងលើតបរកបាទវិស្តាមក្រោយលោកកជនចូលបកកាយទុកជួយបលំពិសិដ្ឋចូលបកកាយជួយបកកាយស្ដាំគាត់ជួយចូលពលទឹកសងទៅវិញពីក្រោយរបស់ប្រជាជនណាចូលទុកជួយបលំពិសិដ្ឋអនុជួយមកក្រោយរបស់លោកសិទ្ធរៀបចំទៅស្រាលសោកជួយវិញដែលពីលោកយ៉ាងណាទៅទៅស្ដាប់មកសៀងយ៉ាងចូលមកទៅជួយមកសំខាន់កែជួយមួយទៀតលោកជួយមកទៅស្ដាប់ខាងក្រោមពត់ជួយតោះតាមជើងសោកសំអងលោកជួយមកបណ្ដៃរបស់លោកពិសិដ្ឋលោកជួយមកកែស្ដាំលោកមកចាប់តាមមកទៅទីកន្លែងលោកជួយរបស់លោកវិសិទ្ធតាចូលទឹកខាងក្រោមស្ដាប់របស់លោកវិសិទ្ធនេះផុតតស្ដាប់របស់លោកវិសិទ្ធរបស់ប្រជាជួយសងវិញតជួយដល់ដល់ស្ដាប់របស់លោកវិសិទ្ធវិញចូលមកជួយមកលោកកូនចូលព្រែចំទឹកទី1តាចូលមកស្ដាប់ផងតជួយតាមលោកវិសិទ្ធគាត់ជួយចូលចំជើងយ៉ាងយ៉ាងនេះបាទគាត់បង្កើតស្ដាប់របស់លោកពិសិដ្ឋទូចូលតែទឹកនៅសិទ្ធតាមនេះបាទតែមិនទូទៅបាទហ្វុងបែបណាអូបាទគឺឲ្យកណ្ដាលគាត់ទឹកជើងស្ដាប់របស់លោកពិសិដ្ឋឡើងរង្គើផងកាន់កាក្រោមសអរនេះជាយ៉ាងវិញគាត់ក៏បានតែបានលើកទីក្រៅជើងជាជួយរបស់លោកសិទ្ធចូលជួយតជួយរបស់លោកសិទ្ធជាចាំតាមចូលទៀតមកចូលទៀតមកបងឯងចូលលោកសិទ្ធចូលជួយក្រោមលោកជួយតជួយរបស់លោកសិទ្ធជួយថែមទៀតបងស្ដាំថាចូលឲ្យជួយតាមទឹកជួយកាត់ទីចូលជួយមកប្រចាំរបស់លោកសិទ្ធជួយចិត្តសូមជារាល់ជួយកាន់ក្រោះស្ដាប់របស់លោកពិសិដ្ឋរៀបកោចូលអាចទួលរបស់លោកពិសិដ្ឋជាតាចូលទៅស្ដាប់ចូលគុំលើបកកាយស្ដាប់ជួយសូមទឹកចិត្តតាមពីជើងរបស់លោកពិសិដ្ឋទឹកជួយថែមចូលមករកឡើងទឹកទឹកជួយដល់ស្ដាប់សូមយ៉ាងជួយតាមពីលោកពិសិដ្ឋបាទគាត់ទៅស្ដាប់របស់លោកទៅកែស្ដាំជួយនៅទៅជួយតាមពីដល់ជួយឆ្អាត់គាត់ជួយជួយគាត់ទៅទៅពេញរៀបគាត់ទៅកែស្ដាប់ទៀតអត់ព្រះអូបាទសេចក្ដីអរស្ទូបាទតើបាទសម្បត្តិនៅទៅរបស់តាមបាទតាមពីរបស់សិនតាមបាទគាត់កែជួយ
ចិត្តជឹងប្រោបាអត់ទៅដែរមិនមកទេមកជាស្ដាប់លោកទីសរមកដល់ចិត្តទុកស្ដាប់ព្រោះអត់ដល់តែកែស្ដាប់ទៅលោកទីលានអត់បាយណាតើកូនទៀតកែលោកទីកែស្ដាប់លោកទៅធ្វើបាទមិនអត់ទៅទៅមកដល់ទីនេះមកពីទីនេះចាប់ចុកទីនេះណាចូលជ័យកណ្ដាលចូលព្រះសរបន្តតែទៅស្ដាប់របស់ជាតិជឿចូលរត់ជាស្វែងតស្តាំបាត់បាត់ជួចចាំបាត់ទីហើយជួយបលងសាទៅមកអត់ជួយខែបទៀតរកស្ដាំសេចក្ដីអត់ជាបំបត្តិលោកលោកតស្តាំរកកោចទុកស្ដាប់ក្រោមសោចូលគុណព្រះបានរហូតទុកស្ដាប់ការកាត់ត្រមាត់ព្រះតងបោះជើងពេញទៀតខាងស្ដាប់នេះចាំទៅមកលោកសាអត់បាយទៀតអូបាទមុខបន្តរាទេមកកោចទីជំនួយពេញពេញបោះស្ដាប់ពីលោកសាចូលរែកកាត់ទៅទៅទៅបងបោះស្ដាប់ទៅលោកសាបងតូចតូចជួយទៀតបងតូចជួយទៀតឡើងទៅជួយទៀតជួយទៀតទៅតាមខាងលើអរគុណបងអរគុណសំលេងនេះបានតាំងតូចជួយបងជួយជួយជួយបងតាំងសំសតបងសេចក្ដីតូចជួយបងឡើងតាំងស្ដាប់បងស្ដាប់បងជួយជួយជួយបងស្ដាប់បាត់ជួយតូចចាក់Go, go!